ទូរស័ព្ទបងប្អូនចេះហើយគាត់ថាចុចនេះបន្តតបជាការស្រេចអរគុណចំពោះការទេសនាជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំបាទតារា Finance